ហ៊ានថាយុវអ៊ុយក្រែនកំពុងធ្វើការនាំព័ត៌ទៅលើទីហ៊ានរុស្ស៊ីនៅក្នុងរបបរបាយការណ៍បានលើកឡើងថាកងពលទុយពីប្រហារតាមអាកាសរបស់អ៊ុយក្រែនបាននាំព័ត៌ទៅជោគជ័យនិងកាត់ផ្តាច់ការគ្រប់គ្រងរបស់រុស្ស៊ីដែលការវិវត្តនេះបានជំរុញឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនិងការរំពឹងទុកយ៉ាងច្រើននៅទូទាំងវេទិកានៃប្រព័ន្ធផ្សព្វផ្សាយសង្គមសេចក្តីថ្លែងការណ៍នេះបានបង្ហាញដោយលោកយូរីផូដូលីយ៉ាដែលជាអ្នកឃោសនាដ៏ល្បីរបស់រុស្ស៊ីបានទទួលស្គាល់នៅការវិវត្តនេះថាមិនអំណោយផលសម្រាប់កងកម្លាំងរុស្ស៊ីនៅក្នុងរបបខាស់នោះឡើយខណៈពេលដែលអ្នកឃោសនារូបនេះជាធម្មតាត្រូវបានគេមើលឃើញថាលំអៀងទៅលើរដ្ឋាភិបាលរុស្ស៊ីក៏ដោយប៉ុន្តែការទទួលយកជាផ្លូវការរបស់ពួកគេអាចផ្ដល់នូវតម្រុយសំខាន់ៗអំពីការពិតនៅក្នុងសមរភូមិការអត្ថាធិប្បាយរបស់លោកផូដូលីយ៉ាបានលើកឡើងថាអ្វីៗគឺមិនដូចដែលយើងចង់បាននោះទេដោយនេះបានបង្ហាញពីការផ្លាស់ប្ដូរយ៉ាងសំខាន់និងបង្ហាញថាកងកម្លាំងអ៊ុយក្រែនកំពុងតែមានការរីកចម្រើនគួរឲ្យកត់សម្គាល់នៅក្នុងតំបន់នេះដោយលោកបានរីកថាផ្នែកនៃកងពលតូចតបអាកាសទី95របស់អ៊ុយក្រែនកំពុងព្យាយាមគ្រប់គ្រងទៅលើភូមិម៉ានីយ៉ាលូយ៉ាដែលមានទីតាំងនៅចម្ងាយប្រហែលជា10គីឡូម៉ែត្រពីភាគខាងជើងនៃទីក្រុងសាសាដែលជាទីតាំងភូមិសាស្ត្រនៃការឈានទៅមុខរបស់កងទ័ពអ៊ុយក្រែនយោងតាមអ្នកឃោសនារូបនេះកងទ័ពអ៊ុយក្រែនបានគ្រប់គ្រងដើម្បីឆ្លងកាត់ទីតាំងឈរជើងរបស់កងទ័ពរុស្ស៊ីរវាងម៉ានីយ៉ាលូយ៉ានិងភូមិរ៉ស្គីផូរិចនីតាមរយៈការធ្វើដូច្នេះពួកគេបានកាត់ផ្តាច់ផ្លូវដែលតភ្ជាប់ពីទីតាំងទាំងនេះដោយបានតែរៀងអង្គភាពនៃកងពលតុយកំពុងធំទី18របស់រុស្ស៊ីយ៉ាងមានប្រសិទ្ធភាពនៅក្នុងអ្វីដែលគេហៅថាការឡោមព័ទ្ធប្រតិបត្តិការឬយុទ្ធសាស្ត្រចក្រានដែលនេះមានន័យថាអង្គភាពរុស្ស៊ីលើនេះគឺត្រូវបានឡោមព័ទ្ធហើយជំរុញមានកំណត់សម្រាប់ការដកថយឬការបង្កើនការគ្រប់គ្រងឡើងវិញដែលស្ថានភាពនេះអាចធ្វើឲ្យកងកម្លាំងរុស្ស៊ីដែលត្រូវបានឡោមព័ទ្ធមានហានិភ័យខណៈដែលត្រូវបានវិលុបឬបង្ខំឲ្យចុះចាញ់ផតាំងបានបង្ហាញថាកងពលតូចតបអាកាសទី95របស់អ៊ុយក្រែនគឺពិតជាបានទៅដល់ភូមិម៉ានីយ៉ាលូយ៉ាហើយយន្តហោះគ្មានលោកបើករបស់អ៊ុយក្រែនបានថតវីដេអូនៃយានប្រយុទ្ធ Marder ផលិតដោយអាល្លឺម៉ង់របស់កងពលតូចមួយដែលតម្រង់គោលដៅទៅលើទីតាំងរុស្ស៊ីនៅក្នុងសមរភូមិកាលពីថ្ងៃទី19ខែសីហាកងកម្លាំងវិលុកតាមអាកាសរបស់អ៊ុយក្រែនបានរាយការណ៍ថាសត្រូវបានរងការខាត់បងជាច្រើនទាំងកងទ័ពបរិការនិងធនធានផ្សេងៗខណៈពេលដែលកងកម្លាំងអ៊ុយក្រែនមានការរីកចម្រើនគួរឲ្យកត់សម្គាល់ដោយការកាត់ផ្តាច់ផ្លូវនិងបង្កើតការនាំពត់វាមិនមែនមានន័យថាកងកម្លាំងធំទី18របស់រុស្ស៊ីទាំងមូលត្រូវបាននាំពត់ទាំងស្រុងនៅក្នុងម៉ាលីយ៉ាលោកយ៉ានោះទេការនាំពត់នៅក្នុងសមរភូមិអាចជាមហន្តរាយសម្រាប់កងទ័ពដែលបានជាប់គាំងព្រោះថាវាត្រូវបានកាត់ផ្តាច់ការចូលទៅកាន់កន្លែងធ្វើផ្គងការពង្រឹងបន្ថែមនិងផ្លូវរត់គេចខ្លួនទោះបីជាយ៉ាងណាក៏ដោយការសម្រេចបាននៅការឡោមព័ទ្ធពេញលេញគឺជាកិច្ចការលំបាកសម្រាប់កងកម្លាំងវិប្រហារដោយវាតម្រូវឲ្យពួកគេមិនត្រឹមតែទម្លុះខ្សែការពាររបស់សត្រូវប៉ុណ្ណោះទេប៉ុន្តែថែមទាំងបិទការចល័តយ៉ាងរហ័សជុំវិញកងទ័ពក្នុងគោលដៅមិនពេលពួកគេអាចរត់គេចខ្លួនឬទទួលបានការពង្រឹងការឡោមព័ទ្ធផ្ដាច់ផ្លូវសត្រូវដែលហៅថាជាយុទ្ធសាស្ត្រចក្រាននេះគឺគេកម្រឃើញណាស់នៅក្នុងសង្គ្រាមរយៈពេល29ខែដែលកំពុងបន្តរវាងរុស្ស៊ីនិងអ៊ុយក្រែនកងទ័ពដែលត្រូវបានឡោមព័ទ្ធជាច្រើនតែងតែអាចជិះខ្លួនពីយុទ្ធសាស្ត្រមួយនេះមុនពេលសត្រូវរបស់ពួកគេអាចឈានចូលទៅជិតនិងវាយប្រហារទៅលើពួកគេជាឧទាហរណ៍នៅក្នុងខែកក្កដាកងរេសណាតូចមកពីកងពលតូចមេកានិកទី31របស់អ៊ុយក្រែនដែលរួមបញ្ចូលទាហានរាប់រយនាក់ត្រូវបានឡោមព័ទ្ធយ៉ាងឆាប់រហ័សនៅជិតតំបន់ប្រូរ៉េសភាគខាងកើតអ៊ុយក្រែនជំនួសឲ្យការរងចាំជំនួយកងរេសណាតូចទីនេះបានសម្រេចចិត្តប្រយុទ្ធបើកផ្លូវរបស់ពួកគេយោងតាមក្រុមអ្នកវិភាគរបស់អ៊ុយក្រែន Deep State កងរេសណាតូចនេះក្រោយមកបានរត់ចេញពីការឡោមព័ទ្ធទាំងស្រុងដោយមានជំនួយពីសកលភាពសម្របសម្រួលដែលពាក់ព័ន្ធទៅនឹងកម្លាំងធំការឈប់យកការតាមអាកាសនិងកងកម្លាំងគ្រប់គ្រងសិង្ហទីនៅក្នុងស្ថានភាពបច្ចុប្បន្ននៅម៉ានីយ៉ាលោកយ៉ាលោកផូដូលីយ៉ាបានលើកឡើងថាការឡោមព័ទ្ធដែលជាអន្តរជាតិទៅទីហានរុស្ស៊ីអាចនឹងត្រូវបានដោះស្រាយនៅថ្ងៃប៉ុននេះការប្រយុទ្ធគ្នាគឺមានភាពតានតឹងខ្លាំងដោយមានយន្តហោះរុស្ស៊ីកម្លាំងធំនិងយន្តហោះគ្មានលោកបើកបានចូលរួមយ៉ាងសកម្មប៉ុន្តែលោកក៏បានទទួលស្គាល់ថាទោះបីជាមានការប្រឹងប្រែងយ៉ាងណាក៏ដោយកម្លាំងរបស់សត្រូវមិនទាន់ត្រូវបានរុញឲ្យថយក្រោយនៅឡើយនោះទេនៅក្នុងការកាន់ឡើងដ៏សំខាន់មួយទៀតអ៊ុយក្រែនបានធ្វើការវាយប្រហារដ៏ជោគជ័យដោយយន្តហោះគ្មានលោកបើកទៅលើឃ្លាំងស្តុកប្រេងរបស់រុស្ស៊ីដែលនាំទៅដល់ការបំផ្លិចបំផ្លាញប្រេងឥន្ធនៈដែលមានតម្លៃប្រមាណជា200លានដុល្លារការវាយប្រហារដែលបានកាន់ឡើងនៅក្នុងទីក្រុងប្រូឡេតាសដែលជាទីប្រជុំជនរបស់រុស្ទៅនៃប្រទេសរុស្ស៊ីបានបណ្ដាលឲ្យមានភ្លើងឆាបឆេះយ៉ាងសន្ធោសន្ធៅដែលបានឆេះអស់រយៈពេល3ថ្ងៃដែលធ្វើឲ្យអាជ្ញាធររុស្ស៊ីបានព្យាយាមបណ្ដុះភ្លើងទាំងនេះយ៉ាងលំបាកស្ថានភាពនេះបានចាប់ផ្ដើមការរីកថ្ងៃសៅរ៍ទៅពេលដែលអភិបាលរបស់រុស្ទៅលោកវ៉ាសេលីកូលូបេវបានប្រកាសថាកងកម្លាំងការពារដែនអាកាសរបស់រុស្ស៊ីបានស្ទាក់ចាប់ដ្រូនរបស់អ៊ុយក្រែននៅតំបន់ជុំវិញទីក្រុងប្រូឡេតាសដែលជាទីក្រុងមួយស្ថិតនៅចម្ងាយប្រហែលជា240គីឡូម៉ែត្រពីព្រំដែនអ៊ុយក្រែនអ្វីបើជោគជ័យពីដំបូងក្នុងការបំផ្លាញយន្តហោះគ្មានលោកបើករបស់អ៊ុយក្រែនក៏ពិតមែនតែកំទេចកំទីពីត្រូនទាំងនេះបានធ្វើឲ្យឃ្លាំងឧស្សាហកម្មនិងរោងចក្រប្រេងឥន្ធនៈបម្រុងរបស់រដ្ឋ Proletas បានបង្កឲ្យមានភ្លើងឆេះយ៉ាងមហន្តរាយអបាទវិហានីត្រូវបានផ្សំឡើងបន្ថែមទៀតដោយការវិប្រហារពីត្រូនរបស់អ៊ុយក្រែនម្ដងហើយម្ដងទៀតនៅព្រឹកថ្ងៃទឹកដែលបង្ខំឲ្យកិច្ចខិតខំប្រឹងប្រែងពន្លត់អគ្គិភ័យត្រូវបានផ្អាកជាបណ្ដោះអាសន្នអ៊ុ
ុយក្រែនក៏បានប្រកាសទទួលខុសត្រូវភ្លាមៗចំពោះការវាយប្រហារនេះដោយអបអនិយុរដ្ឋមន្ត្រីអ៊ីរីណាវ៉ារ៉េឆុកបានអបអរសាទរដោយបើកចំហពីជ័យជំនះមួយនេះតាមរយៈ Telegram លោកស្រីបានសង្កត់ធ្ងន់ថាការវាយប្រហារនេះគឺជាការបញ្ជាក់យ៉ាងច្បាស់អំពីរបៀបដែលសង្គ្រាមដែលលាតសន្ធឹងបន្តិចម្ដងបន្តិចម្ដងចូលទៅក្នុងទឹកដីរបស់រុស្ស៊ីជាពិសេសគឺផ្ដោតទៅលើតំបន់រុស្ទៅដែលជាបោះតាំងនៃការផ្លាស់ប្ដូរមួយនេះយោងតាមរបាយការណ៍ពីទីភ្នាក់ងារសារព័ត៌មានថាសរបស់រដ្ឋរុស្ស៊ីបានដឹងថានៅពេលនេះភ្លើងបានគ្របដណ្ដប់ទៅលើផ្ទៃដី 10,000 ម៉ែត្រការ៉េហើយអ្នកប្រលុតអគ្គិភ័យជាង500នាក់ត្រូវបានដាក់ពង្រាយទៅកាន់កន្លែងដែលកើតហេតុក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីគ្រប់គ្រងគ្រោះមហន្តរាយកាលពីថ្ងៃទី19ខែសីហាអភិបាលរដ្ឋលោកគូលូបេវបានប្រកាសដាក់តំបន់នៅក្នុងភីបសនដោយបញ្ជាក់ពីភាពធ្ងន់ធ្ងរនៃស្ថានភាពមួយនេះជាសោកនាដកម្មកិច្ចខិតខំប្រឹងប្រែងប្រយុទ្ធអគ្គិភ័យបានបណ្ដាលឲ្យមានអ្នកស្លាប់និងរបួសជាច្រើននាក់ដោយមានអ្នកប្រលុតអគ្គិភ័យចំនួន41នាក់ត្រូវបានបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យកណ្ដាលតំបន់ប្រូឡេតាសក្នុងនោះមាន18នាក់បានសម្រាប់ព្យាបាលនៅមន្ទីរពេទ្យហើយ5នាក់កំពុងស្ថិតនៅក្រោមការថែទាំដោយយកចិត្តទុកដាក់សម្រាប់ផលប៉ះពាល់ផ្នែកហិរញ្ញវត្ថុពីការវាយប្រហារនេះកំពុងធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងលោកយ៉ារ៉ូស្លាវត្រូហ្វីមើប្រធានអ្នកឆ្លងព័ត៌មានកិច្ចការបរទេសរបស់ The Wall Street Journal បានប៉ាន់ប្រមាណថាប្រេងឥន្ធនៈដែលត្រូវបានបំផ្លាញនៅក្នុងរោងចក្រ Proletas មានតម្លៃប្រហែលជា200លានដុល្លារដែលផ្អែកទៅលើតម្លៃលក់នំនៅក្នុងស្រុកនៃប្រេងម៉ាស៊ូតប្រហែលជា500ដុល្លារនៅក្នុងមួយតោនចាប់តាំងរុស្ស៊ីបានចាប់ផ្ដើមការលុកលុយយ៉ាងពេញទំហឹងរបស់ខ្លួនទៅលើប្រទេសអ៊ុយក្រែននៅក្នុងខែកុម្ភៈឆ្នាំ2022អ៊ុយក្រែនបានកំណត់គោលដៅជាយុទ្ធសាស្ត្រទៅលើរោងចក្រឧស្សាហកម្មនិងហេដ្ឋារចនាសម្ព័ន្ធថាពលនៅក្នុងប្រទេសរុស្ស៊ីក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីធ្វើឲ្យសេដ្ឋកិច្ចរបស់រុស្ស៊ីធ្លាក់ចុះនិងរំខានដល់សមត្ថភាពហិរញ្ញវត្ថុយោធារបស់រុស្ស៊ីតំបន់ដែលនៅជិតព្រំដែនអ៊ុយក្រែនដូចជាតំបន់រុស្ទៅបានបង្ហាញឃើញច្បាស់ថាមានភាពងាយរងគ្រោះចំពោះការវាយប្រហារតាមគោលដៅទីនេះការវាយប្រហារតាមយន្តហោះគ្មានលំបាកនាពេលថ្មីៗនេះទៅលើឃ្លាំងស្តុកប្រេងប្រូឡេតាសគឺជាផ្នែកមួយនៃយុទ្ធនាការដែលកំពុងបន្តនេះតំបន់នេះត្រូវបានគេមើលឃើញថាមានការវាយប្រហារម្ដងហើយម្ដងទៀតដោយសារតែវាស្ថិតនៅជិតព្រំដែនអ៊ុយក្រែននិងវត្តមាននៃទ្រព្យសម្បត្តិយោធានិងឧស្សាហកម្មសំខាន់ជាឧទាហរណ៍ការពិភាក្សាខែមីនាការវិប្រហារដោយយន្តហោះគ្មានលំបាករបស់អ៊ុយក្រែនមួយផ្សេងទៀតនៅលើតំបន់រុស្ទៅបានបញ្ឆេះភ្លើងយ៉ាងធ្ងន់ធ្ងរដែលរំខានដល់ការគ្រប់គ្រងថាពលនៅក្នុងស្រុកដែលនាំឲ្យមានការដាច់ចរន្តអគ្គិសនីនៅទូទាំងផ្នែកនៃតំបន់មូរ៉ូសូសជាងនេះទៅទៀតកាលពីថ្ងៃទី3ខែសីហាលោកអាន់តុនគារ៉ាឆេនកូអតីតទីប្រឹក្សារដ្ឋមន្ត្រីកិច្ចការផ្ទៃក្នុងរបស់អ៊ុយក្រែនបានចែករំលែកនៅវីដេអូមួយនៅលើបណ្ដាញសង្គមអ៊ិចដោយបង្ហាញពីលទ្ធផលនៃការវាយប្រហារដោយយន្តហោះគ្មានលំបាករបស់អ៊ុយក្រែនទៅលើរោងចក្រ Atlaplan របស់រុស្ទៅរឿងបរិការទាំងនេះត្រូវបានគេរាយការណ៍ថាដើម្បីគ្រប់គ្រងឲ្យកងទ័ពរុស្ស៊ីជាមួយនឹងផលិតផលប្រេងតែស្របទៅនឹងគោលដៅរបស់អ៊ុយក្រែនដែលកំពុងកំណត់ទៅលើគោលដៅដបតល់នៅខ្សែសង្វាក់គ្រប់គ្រងដែលគ្រប់គ្រងដល់ប្រតិបត្តិការយោធារបស់រុស្ស៊ីទោះបីជាយ៉ាងណាក៏ដោយវិសាលភាពនៃសមត្ថភាពពីលោករបស់អ៊ុយក្រែននៅតែមានកម្រិតដោយការរឹតបន្តឹងរបស់អន្តរជាតិប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀស្លេស្គីបានស្នើសុំឲ្យមានការអនុញ្ញាតដែលអាចប្រើប្រាស់នៅសពីវុធដែលគ្រប់គ្រងដោយប្រទេសលោកខាងលិចប្រឆាំងនឹងគោលដៅកាន់តែជ្រៅទៅក្នុងប្រទេសរុស្ស៊ី